សូមចម្រើនពរញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងឡាយពីវត្តស្វាយទូងស្រុកព្រៃឈរខេត្តកំពង់ចាមលើកនេះខ្ញុំគុណាធម្មភាពសូមលើកយកនៅក្បួនឬរបៀបឲ្យពរមកបង្រៀនចែករំលែកជូនដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីដែលបានសំណូមពរចង់ចេះចង់ដឹង ឥឡូវនេះយើងរៀនមកដល់បែបទី3តែមុននឹងឈានចូលទៅដល់បែបទី1និងបែបទី2សិនហើយញាតិញោមរៀនចេះបានប្រមាណហើយញាតិញោមគួរតែស្ដាប់តាមអាត្មាទៅបានហើយចាំអាត្មាសូត្រឲ្យញាតិញោមស្ដាប់ណាតោះសាធុសាធុណាកុមារីកុមារាកុមារសទ្ធាជ្រះថ្លាលុយដែលមកប៉ាឲ្យមិនហ៊ានញ៉ាំនំទេ យកមកចូលបន់សូមជូនពរឲ្យចៅរៀនឆាប់ចេះចំណាំឆាប់បានប្រឡងក៏ឆាប់ជាប់តាំងពីបាក់ដប់បាក់អងអាឡម៉ង់អងក្លេសកូរ៉េចិនថៃឈៀងម៉ៃភ្នំពេញត្រឡប់មកវិញរៀននៅសាលាបាលីថ្នាក់ត្រី នេះជាបែបទី1ដែលយើងបានរៀនលើកបែបទី2ញាតិញោមស្ដាប់ទៀតសាធុសាធុណោយចែអាត្មាឯណោះគុំមានសទ្ធាជ្រះថ្លាបាននាំមកបច្ច័យយកមកចូលបុណ្យនេះសូមជូនពរឲ្យចែមានសម្បល់ល្អសាច់សមត់ខៃមរៀមដៃដោយបន្លាក្រូចភ្នែករៀងតូចដោយភ្នែកតម្រៃធាត់មិនធាត់ស្គមមិនស្គមចង្កេះក៏សមនឹងអង្គួយដៃសរសៃសរសូងលោងតាគៀប ងាកត្រង់ណាកុលល្អទាំងអស់តាំងពីថ្ងាសចិញ្ចើមច្រមុះល្អទាំងអស់អត់ទោសអ្វីម្យ៉ាងទៀតក៏សូមឲ្យចាយបានជួបតែពុទ្ធពរ៤សម្បត្តិ៣ទុកសោករោគភ័យកុំបីបៀតទាំងបច្ចុប្បន្ននិងអនាគតជាតិកុំឲ្យចាយឃ្លាតពីប្រពុតពធម៌ប្រសាងឡើយចាយណាសូមអនុមោទនានេះជាបែបទី២ហើយតោះឥឡូវយើងចូលទៅដល់បែបទី៣ដែលយើងត្រូវនឹងរៀននៅក្នុងថ្ងៃនេះតែម្ដងញាតិញោមតោះសូមជឿញ ឥឡូវនេះសូមញាតិញោមធ្វើការអានសិនណាក៏ប៉ុន្តែចេះសូមបញ្ជាក់ថានៅក្នុងរង្វង់កញ្ចក់នេះអាត្មាដាក់វត្តខ្លួនឯងគឺវត្តអំពែកវណ្ណារាមស្វាយទូងណាសម្រាប់ញាតិញោមអាចបញ្ចូលឈ្មោះអីទៀតក៏បានដែរតែឥឡូវយើងធ្វើការអានសិនសាធុសាធុបងប្រុសមានសទ្ធាជ្រះថ្លាបាន យកបច្ច័យមកចូលបុណ្យវត្តអំពែកវណ្ណារាមស្វាយទូងសូមជូនពរឲ្យបងបានជួបតែពរទាំងឡាយ5ប្រការអាយុនោះណារស់បានវែងឆ្ងាយវណ្ណៈ ពណ៌សម្បល់ល្អឆើតឆាយលោភៈល្អកាយល្អទាំងចិន្តាសុខៈសូមឲ្យបានសេចក្តីសុខគ្រប់ប្រការពលៈកម្លាំងខ្លាំងដូចដំរីសាខ្លាំងទាំងសទ្ធាកំចាត់មច្ឆរិយៈ ប្រាជ្ញាភ្លឺជាដូចដួងសូរិយាស្គាល់បុណ្យស្គាល់បាបស្គាល់ស្រាលស្គាល់ធ្ងន់ស្គាល់គុណស្គាល់ទោសស្គាល់ប្រុសស្គាល់ស្រីស្គាល់យាយស្គាល់តាតានៅកន្លែងនេះស្គាល់វត្តស្គាល់វា ស្គាល់អាចារ្យស្គាល់ព្រះសង្ឃបងសច្ចាយ៉ាងណាសូមឲ្យបានយ៉ាងនោះសូមអនុមោទនាអនុមោទនាតើឥឡូវយើងត្រឡប់ទៅអានទៅសូត្រពីដើមមកតើត្រៀមញាតិញោមមួយពីរបីចាប់ផ្ដើម
สาธุสาธุบงโปรมีสถีเจริญทลาบานยกปัจจัยมกโจบนวัดอามเปียวนารามสวัยตุงสมจูนป่อยบงบานจูบตายโปต่างหลายปรามประกาอายุนุนารัวบานเวงชงายวันนาปัวสมบลโลชาติชายโลเพียโลกายโลแตงจันดาสุขะโสมัยบานสิกดัยสกรุปรกาปะและกำลังคลังโดยดมไรซาคลังแตงสถีกำจัดมาชาริยะปะเดเพียนนาปรัญญาพลือเจียโดยดวงสุริยาสกอลบนสกอลบาปสกอลสราสกอลทุนสกอลคุณสกอลโตสกอลโปรสกอลสรีสกอลใหญ่สกอลตาสกอลวัดสกอลวาสกอลอาจารย์สกอลพระสังบงสัจจาอย่างนาโสมไว้บานอย่างโนโสมอนุโมทนานั่งไงจังนี่จะแบบที่7นะนั่งไงจังนៅមានច្រើនទៀតទូយ៉ាងណាក៏ដោយសូមញាតិញោមរងចាំជួបអាត្មាជាមួយនឹងវីដេអូក្រោយ